បាទមើលមេបាពូជត្រៀមបងប្អូនស្គួយភ្លើងបងប្អូនស្គួយភ្លើងស្អាតណាស់បងប្អូនអូយធំគីឡូធំបងប្អូនអានេះខ្ញុំចែកពីគេទេបងប្អូនពីរក្បាលនេះមុនបើយើងចាំអត់ដូរបាទេអានវាជន់ឈាមគ្នាអញ្ចឹងបងប្អូនអញ្ចឹងគឺយើងត្រូវតែដូរបាអញ្ចឹងបងប្អូនឥឡូវខ្ញុំចែកលេខពីគេមកបានសុំគេចែកបាន3តែនេះវាអត់ទាន់ចេះជន់ទេអាមួយចេះជន់ហើយអាពីរនេះអត់ទាន់ចេះជន់ទេបងប្អូនស្គួយភ្លើងបងប្អូនគឺគីឡូធំបងប្អូន2គីឡូជាងហើយអត់ទាន់ចេះជន់ញីឡើយទេឃើញស្អាតទេបងប្អូនរៀងវាអេមមកបងប្អូនអើយនេះដាក់ទៅដល់តែកូនដល់ថ្លោថ្លោមកបងប្អូនគីឡូស្អាតចែប៉ាងទៀតស្គួយភ្លើងបងប្អូនឥឡូវតែស្គួយភ្លើងដែរបងប្អូនតែវាអត់សូវ highlight អានេះ highlight ច្រើនអានេះ highlight តិចអេមហ្នឹងនៅមីបាបើឯងចាស់ស្គួយភ្លើងដែរតែអញ្ចឹងយើងមួយជន់ឈាមគ្នាអញ្ចឹងបងប្អូនអញ្ចឹងយើងត្រូវតែដូរបាវាចេញទៅអញ្ចឹងយកបាវិគីមកអានេះយើងត្រៀមធ្វើជាបាពូជយ៉ាងស្អាតអេមមកដៃជើងធំធំរាងស្រឡះល្អខាងនេះក៏ដូចគ្នាដែរបងប្អូនខាងនេះរាងរាវរាងទៀបចាខាងនោះប៉ុន្តែសារតែគីឡូធ្ងន់ដូចគ្នាបងប្អូនស្អាតស្អាតណាអេមអានេះគឺមីកំមុំមកឯងទេបងប្អូនអញ្ចឹងយើងយកមកផ្សំគ្នាជាមួយអាបាគីបាយបាយ។